សាពន្ធបាល់ទាត់បារាំងបានຈັດវិធានការចំពោះអ្នកដែលបានឬអង្គកីឡាកររបស់ខ្លួនសាពន្ធកីឡាបាល់ទាត់បារាំងបានតខលទូចំពោះការឬអង្គជាតិសាតាមប្រព័ន្ធអ៊ីនធឺណិតទៅលើកីឡាកររបស់ខ្លួនហើយបានសញ្ញាថានឹងຈັດវិធានការខណៈដែលក្រុមមួយនេះបានចាញ់ជម្រើសជាតិអាសង់ទីនដោយបាល់ពេនឹងទីនៅក្នុងការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃព្រឹត្តិការណ៍ World Cup នេះប្រទេសកាតា BBC បានរៀបការថាខែប្រយោជន៍សញ្ជាតិបារាំង Kingsley Coman និងខែបម្រើ Chuamani បានទទួលការឬអង្គតាមប្រព័ន្ធអ៊ីនធឺណិតបន្ទាប់ពីការសុដបាល់ពេនឹងទីមិនជោគអ្នកចាំទី Emiliano Martinez របស់ សំទៀនបានសង្គ្រោះការទាត់របស់ Kingsley Coman ខណៈដែល Joachim Menini បានសុទ្ធទៅខោទីដែលត្រូវបានឲ្យបានរងមិនអាចការពីដំណើរជាងអេននៅក្នុងរយៈពេល4ឆ្នាំរបស់គេបានហើយសហព័ន្ធបាល់ទាត់បារាំងបានចេញសេចក្តីថ្លែងការណ៍ទៅលើ Twitter ថាបន្ទាប់ពីការប្រកួតវគ្គផ្តាច់ព្រ័ត្រ World Cup កីឡាករជាច្រើននៅក្នុងក្រុមជម្រើសជាតិបារាំងបានទទួលរងការរឿងអាងពាក់សម្បុលនៅអង្គការស្បត្ពបន្ថែមដែលមិនអាចទទួលយកបាននៅលើបណ្ដាញសង្គមសហព័ន្ធសូមថ្លែងទោសពួកគេហើយនឹងដាក់ပြិះបណ្ដឹងប្រឆាំងទៅនឹងពួកគេ កីឡាករចម្រឹងជាតិអាសង់ទីនត្រូវបានជំនះចាញ់ដោយអ៊ូថមភីស្ចាក្រុមម្ចាស់ជើងឯកនៃព្រឹត្តិការណ៍ World Cup 2022បានបោះបង់ការដងហែកបួនរົດជន់បើកដំមូលនៅក្នុងទីក្រុងប៊ូណូអេរ៉ាស់នឹងបានជីអ៊ូថមភីស្ចាមួយគ្រឿងពីលើអ្នកគントរូលរាប់លានអ្នកដែលចូលរួមការអបអរសាទរទៅតាមដងផ្លូវកបួនដងហែកព្រឹត្តិការណ៍ World Cup នៅក្នុងរដ្ឋធានីរបស់ប្រទេសអាសង់ទីនបានចាប់ផ្តើមធ្វើដំណើររយៈពេល8ម៉ោងតាមការគ្រោងទុកក៏ប៉ុន្តែមនុស្សក៏កកកែងបានបង្កជាភាពចម្រឹងចម្រាស់ក៏ដូចជាច្របូកច្របល់ដែលពិបាកនៅក្នុងការការពីសវត្ថិភាពរបស់កបួនរថយន្ត។ រំពៀកប្រធាននេតថបដៃអសង្ទិនបានបង្ហើលនៅលើបណ្ដាញសង្គមថាវាមិនអាចទៅរួចទេនៅក្នុងការបន្តក្បួននៅលើដីដោយសារតែការផ្ទុះឡើងនៃភៀបសបៃរួយរាយវីដេអូប្រព័ន្ធសពផ្សាយសង្គមបានបង្ហាញអ្នកគមត្រូលលោតនៅលើដំបុលរົດយន្តក្រុងដែលកីឡាករនៅពេលដែលរົດយន្តក្រុងបានឆ្លងកាត់ក្រុងស្ពីនអាកាសមួយរដ្ឋាភិបាលអសង្ទិនបានប្រកាសផ្ដលថ្ងៃឈប់សម្រាប់មួយថ្ងៃចំថ្ងៃអង្គារក្រោយអសង្ទិនបានយកឈ្នះបារាំងនៅក្នុងវគ្គប្រដាល់ប្រត់នៃពានរង្វាន់ World Cup យើងទៅតាមការប៉ RUS! Cristiano Ronaldo ជាអ្នកបំលែងក្រុមខ្លួនឯងលោកលូថាមាតុសថាខ្សែប្រយុទ្ធ Cristiano Ronaldo គឺជាជិះជន់បរាជ័យនៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោក2022នឹងបានបន្ថែមទៀតថា Ronaldo បានបំលែងក្រុមជម្រើសជាតិប៉ Ortugal ទៀតផងក្រុមជម្រើសជាតិប៉ Ortugal បានហៅឲ្យពីព្រឹត្តិការណ៍ World Cup ត្រឹមវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីចាញ់ក្រុមជម្រើសជាតិ Marock មួយទល់នឹង0ដោយ Ronaldo ដែលបានចូលលេងត្រឹមតង់ទី1នោះបានចែកចាញ់ពីទីលានទាំងទឹកភ្នែកយ៉ាងណាមិញលោកមាតុសបានកិថាអតីតចរិយរបស់ម្ចាស់ពាន Ballon d'Or 5សម័យកាលរូប តាត់ពិភពលោកគឺពិតជាมันអាចទទួលយកបានតតតែសោះຕົວយ៉ាងដូចជាការទៀមទៀកក្របបានរបស់ប្រ៊ូណូហ្វឺណាន់ដេសនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមជម្រើសជាតិហ្គាណាហើយក្រុមទាំងការបង្រៀនកាយវិការលើកដៃដាក់លើមាត់នៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមជម្រើសជាតិកូរ៉េខាងត្បូងដែលធ្វើឲ្យលោកហ្វឺណាន់ដូសាន់តូសដែលជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិព័រទុយហ្គាល់มันពេញចិត្តនោះទេមាតុសបានរិះគន់គ្រីស្ទ ியான ូរណាល់ដូថាជាមួយនឹងភាពស្រឡាញ់មុខមាត់របស់គ្រីស្ទ ியான ូរណាល់ដូបានបំផ្លាញក្រុមនិងខ្លួនឯងគ្មានការសងសាន្តនោះទេថាគេធ្លាប់ជាកីឡាករដកអាចារ្យនឹងជា អ្នកបញ្ចប់ទីដ섯មួយសួយក៏ប៉ុន្តែអីឡេនេរូបគេបានបំផ្លាញកិត្តឈ្មោះរបស់ខ្លួនឯងខ្ញុំគិតថាវាពិបាកណាស់ដែលគេអាចចូលលេងនៅក្នុងក្រុមបាល់ខ្ញុំមានអារម្មណ៍ថាសោកស្ដាយសម្រាប់គ្រីស្ទ ியான ូរណាល់ដូរណាល់ដូគឺជាជនបរាជ័យដ থম មួយនៅក្នុងពិភពបាល់ទាត់ខណៈដែលមេស៊ីគឺផ្ទុយពីនោះព្រោះគេគឺជាអ្នកឈ្នះ ក្រុមជំរឿនចិត្តបារាំងដាក់កីឡាករនៅក្នុងកៅអីបម្រុងក៏ព្រោះតែអាកប្បកិរិយាមិនល្អខ្សែការពារ Benjamin Pavard របស់ក្រុមជំរឿនចិត្តបារាំងបានធ្វើឲ្យបែកធ្លាយរឿងសម្ងាត់នៅក្នុងបន្ទប់ផ្លាស់សម្ពាធបំពាក់និងបង្កើតប្រតិការថុញទ្រាំធ្ងន់ធ្ងរអំឡងព្រឹត្តិការី FIFA World Cup កីឡាករវ័យ26ឆ្នាំរូបនេះលែងនៅក្នុងជំរឿនដំបូងដែលក្រុមបង់គុកបារាំងទទួលជ័យជំនះ4-1ទៅលើអូស្ត្រាលីក៏ប៉ុន្តែបានជំនួសមកវិញដោយជើសឃូដេហើយក្រោយមកគេលេងទទួលបានឱកាសលេងនៅក្នុងព្រឹត្តិការការប្រកួតនៅក្នុងប្រទេសកាតាក្រុមដដែលដឹកនាំដោយ Deschamps បានរំកិល tekan web ដាច់ប្រតក៏ប៉ុន្តែបានបរាជ័យដោយបានពេលនឹងទីក្រុមចម្រេះចិត្តអសង្ទីនក្រុមថ្្វីដៃរបស់អសង្ទីនដែលជាការប្រគួតដ៏តានតឹងបំផុតនៅក្នុងពិភពបាល់ទាត់យោងទៅតាមប្រពုតិពីសាព័ត៌មានឬអេរីកេបានរៀបកថាថាផាវ៉ាត់បាននិយាយពាក្យមិនសំរម្យដាក់មិត្តរួមក្រុមចម្រេះចិត្តរបស់ខ្លួនពីកៅអីបំរងអំឡុងពេលដែលក្រុមបារាំងទទួលបរាជ័យលោកឌីឆាំត្រូវបានរៀបកថាបានប្រើពាក្យធ្ងន់ធ្ងរដាក់ទៅលើកីឡាកររូបនេះជាការឆ្លើយតបទៅនឹងអកប្បកិរិយារបស់គេមិលអជំពោះកាមិនដាក់ ខ្ញុំបានធ្វើការសម្រេចចានដេលມັນដាក់ឲ្យគេលេងហើយខ្ញុំក៏មិននិយាយអ្វីលំអិតនោះដែរ ក្លឹបអាលណាស់ក្រុមនៅចចក ontract យករណាល់ដូនៅក្នុងចំឆ្នាំ2022ក្លឹបអាលណាស់របស់ប្រទេសអារ៉ាប៊ីសាអូឌីតមានកម្រងចចក ontract ជាមួយនឹងខ្សែប្រយុទ្ធគ្រីស្ទ ியான ូរណាល់ដូឲ្យរួចរាល់នៅត្រឹមចំឆ្នាំ2022នេះតែម្ដងប្រភពនៅក្នុងប្រទេសអេស្ប៉ាញបានអះអាងថាពេនីថាគ្រីស្ទ ியான ូរណាល់ដូកំពុងស្ថិតនៅឌូបៃហើយនឹងបន្តហោះទៅកាន់អារ៉ាប៊ីសាអូឌីតតែម្ដងដើម្បីចចក ontract ជាមួយនឹងក្លឹបនេះមានអាណាស់រហូតដល់ឆ្នាំ2025ខណៈដែលការចចចាត់តំណែងជាត្រូវបានត្រូវរឹតគ្នាឲ្យទៅឲ នៅរណាល់ដូនឹងក្រុមមេនយូប្រកាសចែកផ្លូវគ្នាមុនព្រឹត្តិការណ៍ FIFA World Cup 2022ប្រសិនបើរណាល់ដូពេទ្យជាចុះក ontra លេងឲ្យក្លឹបអាណាសពេទ្យមែននោះគឺតារាបាល់ទាត់វ័យ37ឆ្នាំរូបនេះនឹងទទួលបានថ្លៃពលកម្មរហូតដល់ទៅ200លានអឺរ៉ូឯណោះក្នុងមួយឆ្នាំដោយចំនួនដ៏ច្រើននេះបោកទៀងប្រាច់ធួលបានលេងឲ្យក្លឹបនិងពាណិជ្ជកម្មនានាផងដែរ Martinez បន្តឌឺដងដល់ Mbappe ទៀតនេះចំទី Emileano Martinez បានបន្តការឌឺដងទៅកាន់ខ្សែប្រយុទ្ធ Kylian Mbappe អំឡុងពេលពូកេដងហែពីន FIFA World Cup 2022នេះប្រទេសកំណើតរបស់គេ Martinez គឺមិនបានពេញចិត្តជាមួយនឹងសម្ដី Mbappe តាំងពីមុនការប្រកួតវគ្គផ្ដាច់ប្រាក់នៃពានរង្វាន់ World Cup នោះទេគឺពូកេបន្តការឌឺដងគ្នាថែមទៀតហើយជាស្ដែងនៅពេលដងហែពីននេះចំទីរូបនេះគឺបានយកតក្កតានឹងដាក់រូប Mbappe ដើម្បីជាការអបអរសាទរផងដែរដោយនេះសបញ្ជាក់ឲ្យឃើញថារូបគេចង់បង្ហាញឲ្យ Mbappe ឃើញ បានដឹងថាបាល់ទាត់នៅតំបន់អាមេរិកឡាទីនគឺមិនអន់ជាងបាល់ទាត់អឺរ៉ុបនោះទេគូររំលឹកផលនៃថាអាសង្ទីនបានប្រកាសឲ្យពលរដ្ឋសម្រាប់មួយថ្ងៃកាលពីថ្ងៃទី20ខែធ្នូកន្លងទៅដើម្បីការអបអរសាទរនៃការឈ្នះពានរង្វាន់ FIFA World Cup 2022យ៉ាងណាមែងពិធីដង្ហែពានគឺពិតជាមានមនុស្សចូលរួមច្រើនមែនទេក៏ប៉ុន្តែវាក៏ត្រូវបានបញ្ចប់វិញផងដែរក្រោយពីមានបញ្ហាសន្តិសុខក្រោយពីមនុស្សចូលរួមច្រើនខ្លាំងពេកมันអាចគ្រប់គ្រងបាន កីឡាករលោកបំផិតដូចអេអឹមអេចាំបាច់តែទៅកាន់ក្លបធំអេឌិតកីឡាករគីឡូគូទីថ្មីថ្មីនេះបានបង្ហាញអំពីបំណងប្រាថ្នារបស់លោកនៅក្នុងការចង់ឃើញខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម PSG គឺកីឡាករ Kylian Mbappe ផ្ទៃទៅកាន់ក្លបធំមួយប្រសិនបើគេសម្រេចចិត្តទៅចេញពីក្លបយករបស់ប្រទេសបារាំងនោះជាសម្ដែងក្លបដែលគូទីចង់សម្ដៅនោះគឺ Real Madrid ខណៈដែលកាលពីរដូវកដកន្លងទៅកីឡាករសញ្ជាតិបារាំងរូបនេះត្រូវបានគេរំពឹងខ្ពួរថានឹងចូលរួមជាមួយនឹងក្រុម Real Madrid ឬកាប់ទេមួយដោយគ្មាន បាយជាសម្រាប់ចិត្តបន្តកុងត្រាថ្មីជាមួយនឹងក្រុម PSG សារជាថ្មីតែទោះបីជាយ៉ាងនេះក្តីគូទីដែលធ្លាប់មានអាចិបដកអាចារ្យជាមួយនឹងទឹកដីសាន់ទីហ្គោបេណាវូឥឡូវនេះក៏កំពុងព្យាយាមជំរុញឲ្យរៀលម៉ាត្រីតព្យាយាមចោទហាត់តេលេខាសារជាថ្មីម្ដងទៀតទៅលើអេមបេប៉េដោយគាត់ថែមទាំងបានលើកហេតុផលថាកីឡាករល្អបំផុតត្រូវតែមកលេងឲ្យក្រុមគីឡូធ្ងន់ដូចជារៀលម៉ាត្រីតលើសពីនេះទៅទៀតលោកក៏បាននិយាយថ្លែងប្រាប់ទៅកាន់អ៊ែលឈេរីគីតូថារៀលម៉ាត្រីតគួរតែព្យាយាមនាំយកអេមបេប៉េឲ្យកីឡាករល្អបំផុតបីដូចជាគាត់គឺត្រូវតែមកលេងឲ្យក្រុម Madrid. Wolveshampton ជោគបានជម្រើសជាតិប្រេស៊ីល Wolveshampton ខិតជិតនៅក្នុងការចរក ontract ខ្ចីជើងយកខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលមាតុខ្យូហារបស់ក្រុម Atletico Madrid Club Premier League ដែលបានពិភាក្សាជាមួយនឹងខ្យូហាជាច្រើនសប្តាហ៍បាន Chen Dalka ព្រមព្រៀងគ្នាដោយពីសម្ដីកិច្ចព្រមព្រៀងខ្ចីជើងសម្រាប់កីឡាករវ័យ23ឆ្នាំនឹងរួមបញ្ចូលជាមួយនឹងការតែងផ្ដាយនឹងចុងបញ្ចប់នៅកម្រិតការនេះសម្រាប់ដំណໄລដែលត្រូវបានបញ្ជាក់គឺអាចកាន់រហូតដល់40លានអឺរ៉ូខ្សែប្រយុទ្ធរូបនេះលេងបាន8ប្រកួតឲ្យក្រុមជម្រើសជាតិប្រេស៊ីលក៏ប៉ុន្តែបានលេងបានតែម្ដងប៉ុណ្ណោះឲ្យក្រុម Atletico នៅក្នុងកម្រិត នេះនេះຈັດកាត់ថ្មីគ িলো ឬពីតិកិច្ចរបស់ក្រមវលចង់បានការពង្រឹងតំបានប្រយោជន៍របស់ពួកគេបន្ថែមពួកគេកំពុងឈរនៅបានតារាងដោយមានក្របបាល់ត្រឹមតែ8ក្របតែប៉ុណ្ណោះពីការបង្ហាញខ្លួនចំនួន15ប្រគួតកន្លងទៅនៅក្នុងក្របខ័ណ្ឌព្រីមលីកລະດັບកាលេ បកំពងសំឡឹងមើលនេះចាំទីថ្មីក្លឹបម៉ុនខ្នេមមានថតថនេមតស្ប៉តថ្មីថ្មីនេះត្រូវបានករាជកថាកំពងសំឡឹងខើញអ្នកចាំទីឆ្នាំរបស់ក្រុមគូប្រជែងនៅក្នុងក្របខ័ណ្ឌ প্রিম លីគមួយរូបដើម្បីមកជំនួសដំណើររបស់កីឡាករហូហ្គូលរ៊ិសនៅក្នុងពេលអនាគតជាស្ដែងលូរិសគឺបានក្លាយជាអ្នកចាំទីដីទីមួយសម្រាប់ក្រុមស្ពើអរិយាពេលជាងមួយទស្សវតមកហើយបន្ទាប់ពីគេទៅមកពីក្រុមលីយ៉ងនៅក្នុងឆ្នាំ2012នៅក្នុងតម្លៃប្រមាណជា15លានអឺរ៉ូបើទោះបីជាទើបតែចុះកិច្ចសន្យាថ្មីជាមួយនឹងក្រុមការតពីពេលថ្មីថ្មីនេះក៏ដោយក៏លូរិសនឹងជាដាល់វ័យ30 6ឆ្នាំទៅហើយនៅក្នុងដំណាច់ខែនេះហើយបើតាមប្រភពពី Football Insider បានបង្ហាញថាក្លឹប Spurs កំពុងសម្លឹងឃើញអ្នកចាំទី Jordan Pickford របស់ក្រុម Everton ដើម្បីមកចំនួនដំណែងរបស់ Kevin De Bruyne ពេលអនាគតដ៏ខ្លីគួរជំរាបផងថា Pickford ស្ថិតនៅក្នុងរដូវកាលទី6របស់គាត់ហើយនៅក្នុងក្រុម Everton ខណៈដែលកីឡាករសញ្ជាតិអង់គ្លេសរូបនេះបង្ហាញខ្លួនសរុប213ប្រកួតសម្រាប់ក្រុមទុគ្គង Everton ចាប់តាំងពីការចុះហត្ថលេខាពីក្រុម Sunderland នៅក្នុងកិច្ចព្រមព្រៀងដំណ័យ30លានបោន CIDAN នឹងបានរងចាំដំណើរជម្រើសជាតិនេះទេស ින េឌីស៊ីដាននឹងត្រឡប់មកដឹកនាំក្លឹបអាជីពវិញនីឆ្នាំ2023ខាងមុខនេះហើយប្រសិនបើលោកមិនទទួលបានឱកាសដំណើរជាគ្រូបង្វឹកក្រុមជម្រើសជាតិបារាំងនោះទេស ින េឌីស៊ីដានបានទំណេយ្យពីការងារជាគ្រូបង្វឹកជាច្រើនខែមកហើយនឹងត្រូវបានគេដឹងថាលោកកំពុងរង់ចាំឱកាសដើម្បីដឹកនាំក្រុមជម្រើសជាតិបារាំងបន្ទាប់ពីលោក Didier Deschamps នៅពេលដែលចប់ព្រឹត្តិការណ៍ World Cup 2022យ៉ាងណាមិញក្រោយពីលោក Didier Deschamps ដឹកនាំក្រុមជម្រើសជាតិបារាំងបានយ៉ាងល្អគំឡងមកឃើញថាឋានៈដឹកនាំរបស់បារាំងនឹងសម្័យខ្លួនតាល់ក៏នៅមិន បានបានសម្ raiz ចិត្តថានឹងដេចិនឬក៏យ៉ាងណានោះទេការសម្ raiz ចិត្តមួយនឹងកើតឡើងនៅក្នុងដើមឆ្នាំ2023ខាងមុខនេះពលគឺនៅក្នុងខេមក្រានេះតែម្ដងដើម្បីសម្ raiz ថាលោកឌីចាំនឹងបន្តដឹកនាំឬជ្រើសរើសស៊ីនេឌីស៊ីដានចូលមកជំនួសដំណើរទន្ទឹមនឹងនេះផងដែរគ្រូបង្វឹកដែលធ្លាប់បានដឹកនាំក្រុមរៀលម៉ាត្រីតឈ្នះពានរង្វាន់ឆ ampions league បានតែ3ដងជាប់គ្នាបានអះអាងផងដែរថាលោកនឹងមិនបន្តចាំទៀតនោះទេប្រសិនបីឆ្នាំ2023បារាំងមិនបានសម្ raiz ជោគលោកដឹកនាំក្រុមនោះគឺលោកនឹងឈានដល់ប្រលោកនៅក្នុងការដឹកនាំក្រុមបាល់ទាត់អាជីព lang វែងហើយ E aí អ្នកគមត្រូលអេសង់ទីនមានអ្នកបានស្លាប់ក្រោយពេលលុតចូលឡានក្រុងដងហែពៀន desa តើមានអ្នកគមត្រូលរយពាន់លៀនអ្នកកំពុងកក់កាញ់យ៉ាងច្រើនពេកទៅបណ្ដាលឲ្យការដងហែពៀនរបស់ក្រុមជម្រើសជាតិអេសង់ទីនគឺត្រូវបាត់មិនកំណត់ព្រោះខ្លាចបញ្ហាសន្តិសុខផងដែរអេសង់ទីនបានឈ្នះពាន World Cup ហើយក៏យកវាទៅមាតុភូមិប្រទេសវិញផងដែរក្រោយពេលភ្លាមអ្នកគមត្រូលរាប់លៀនអ្នកបានរកចាំដងហែតាមផ្លូវនានាដែលមនុស្សមិនតិចជាងលៀនអ្នកនោះទេបានចូលរួមនៅក្នុងកម្មវិធីមួយនេះ khana dal អំឡុងពេលដង ផងដែរហើយជាសំណឹងមិនល្អគេក៏បានធ្លាក់ទៅខាងក្រំទៀតដែលប៉ះទង្គិចក្បាលយ៉ាងធ្ងន់ធ្ងរអ្នកគមត្រូលវិញ24ឆ្នាំនោះក៏ត្រូវបានគេដឹងថាបានស្លាប់ពេលទៅដល់មន្ទីរពេទ្យដោយសារតែអ្នកគមត្រូលចូលរួមចរាចរណ៍ហើយមិនទាន់អាចគ្រប់គ្រងស្ថានភាពបានទើបអាសង់ទីនសម្រាប់ຈັດបញ្ជាប់ការដល់ឲ្យពីនតែម្ដងដោយកីឡាករត្រូវរំដោះខ្លួនចេញដោយប្រើប្រាស់ Helicopter នេះគឺមិនចម្លែកចិត្តនោះទេនៅពេលដែលឃើញមនុស្សចូលរួមចរាចរណ៍យ៉ាងនេះក៏ព្រោះប្រទេសអាសង់ទីនកីឡាបាល់ទាត់គឺមានអធិបុលយ៉ាងធម្មទេលើសពីកីឡាដទៃទៀតនៅក្នុងប្រ តាត់ខាងຫນ້າហើយការឈ្នះពានរង្វាន់ World Cup ជាលើកដំបូងរបស់ពួកគេនៅក្នុងរយៈពេល70ឆ្នាំនេះគឺជារឿងដ៏អស្ចារ្យជាទីបំផុតសម្រាប់ពួកគេ